នេះថ្ងៃនេះជួបជាមួយនឹងគ្រូសាលីថ្ងៃនេះសាលីនឹងណែនាំផលិតផលមួយដល់អ្នកទាំងអស់គ្នាដែលកំពុងមើលឃ្លីបនេះថ្ងៃនេះសាលីមកចែកប្រម៉ូសិនសម្រាប់អ្នកទាំងអស់គ្នានៅក្នុងខែមករាបើសិនជាអ្នកទាំងអស់គ្នាមកទាន់ពេលអ្នកទាំងអស់គ្នានឹងទាន់ប្រម៉ូសិនមួយនេះឲ្យអាចធ្វើអ្នកទាំងអស់គ្នាឈ្នះប្រម៉ូសិនទ្រីបទៅប្រទេសអៃស្លែនថ្ងៃនេះអ្នកទាំងអស់គ្នាផលិតផល A4 គឺជាផលិតផលជំនួយស្ត្រីតាំងពីចុងសក់ដល់ចុងជើងបើសិនជាឲ្យសាលីរៀបរាប់សាលីនៅរៀបរាប់ខ្លីៗសម្រាប់អ្នកទាំងអស់គ្នាទី1ផលិតផល A4 ជួយកែបញ្ហាសម្រាប់អ្នកដែលមានបញ្ហាជ្រុះសក់គេងមិនស្កប់ស្កល់ប្រដៅមិនទៀងទាត់ដើមទ្រូងយាធ្លាក់ហើយនឹងស្បែកគ្រីមគ្រើមអ្វីដែលសំខាន់គឺអ្នកដែលមានបញ្ហាដូចជាធ្លាក់សមានក្លិនសមានខ្ទុះ A4 គឺជាចម្លើយសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងមើលឃ្លីបនេះតែម្ដងហើយសម្រាប់បងបងបុរសដែលមានភរិយាដ៏ស្រស់ស្អាតឬធ្លាប់ស្រស់ស្អាតតែឥឡូវបាត់បង់ភាពស្រស់ស្អាតកុំភ្លេចជាមួយផលិតផល A4 ណាទិញទៅជូនភរិយារបស់បងបងពិសារទាំងអស់គ្នាពីព្រោះវាជាផលិតផលមួយដែលឲ្យបងបងមានភរិយាថ្មីនៅក្នុងរូបរាងដើមភរិយាថ្មីនៅក្នុងរូបរាងដើមគឺសំដៅទៅលើគ្រប់យ៉ាងដែលបងបងបរិសុទ្ធត្រូវការពីភរិយារបស់បងបងតែម្ដងហើយផលិតផលនេះផងដែរគឺផ្សំឡើងពីរុក្ខជាតិ6ប្រភេទមានដូចជាសណ្ដែកសៀងដែលជាប្រភេទប្រូតេអ៊ីនជួយកាត់បន្ថយនិងជួយការពារកុំឲ្យកើតឆ្អឹងពុកឆ្អឹងស្ពតនិងធ្វើឲ្យងាយនៅក្នុងការអស់រដូវទី2គឺជាដើមដង្កួយតាក់ទងជាមួយនឹងផលិតផលមួយដែលជួយយើងតាក់ទងជាមួយនឹងខាងផ្នែកសរសៃឈាមសម្បកស្រល់ជួយយើងនៅក្នុងការលាងជាតិពុលនៅក្នុងឈាមអ្វីដែលសំខាន់អ្នកទាំងអស់គ្នាគឺមានរុក្ខជាតិ3ប្រភេទទៀតធំធំដែលថ្ងៃនេះអ្នកទាំងអស់គ្នាចង់ដឹងតកតជាមួយនឹងរុក្ខជាតិដែលជាវត្ថុធាតុដើមដែលសំខាន់បំផុតកុំភ្លេច inbox មកខោសាលីតលឬ inbox ដល់អ្នកដែលផ្ដល់ clip video នេះឲ្យអ្នកទាំងអស់គ្នាពីព្រោះនៅក្នុង A4 គឺមាន collagen ដែលអាចធ្វើឲ្យស្បែករបស់អ្នកទាំងអស់គ្នាស្អាតចេញពីខាងក្នុងភ្លឺរលោងអ្វីដែលសំខាន់មានគ្រូតាថៃអូនដែលធ្វើឲ្យស្បែករបស់អ្នកទាំងអស់គ្នាសស្អាតក្មេងជាងវ័យមួយថ្ងៃមួយគ្រាប់មុនជុលគេងសម្រាប់អ្នកដែលគ្មានជំងឺមួយថ្ងៃពីរគ្រាប់មុនជុលគេងសម្រាប់អ្នកដែលមានបញ្ហាសុខភាពហើយអញ្ចឹងកុំភ្លេច follow A4 ទាំងអស់គ្នាជាមួយនឹង page Sally Business Online ឬ page Sally Online Shop ណាអ្នកទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ